ឲ្យរៀងថ្ងៃក្រោយកុំចេះតែហ៊ានទៅហូបការដូចឲ្យគេរិះគន់ដោយសារតែស្លៀកពាក់ស្អាតជាងកូនក្រមុំវៀតណាមគេតែងតែនិយាយថាស្រីស្រីស្អាតជាងគេបំផុតនៅពេលខ្លាយជាកូនក្រមុំព្រោះនៅពេលនោះនាងត្រូវបានគេតុបតែងខ្លួននឹងស្លៀកពាក់រ៉ូបអាពាហ៍ពិពាហ៍យ៉ាងល្អឥតខ្ចោះមិនត្រឹមតែប៉ុណ្ណោះទេវាក៏ជាថ្ងៃដ៏សេរីរីករាយបំផុតក្នុងជីវិតរបស់នាងផងដែរដូច្នេះនៅពេលទៅចូលរួមក្នុងកម្មវិធីមង្គលការយើងមិនគួរស្លៀកសម្លៀកបំពាក់ស្អាតជាងកូនក្រមុំនោះទេជាពិសេសត្រូវជៀសវាងការស្លៀកសម្លៀកបំពាក់ពណ៌សព្រោះវាអាចធ្វើឲ្យមានការចាប់អារម្មណ៍ជាងកូនក្រមុំទោះបីជាមិនមានច្បាប់ណាមួយគ្រប់គ្រងបទបញ្ជានេះក៏ដោយក៏យើងត្រូវតែស្គាល់ឲ្យបានច្បាស់នៅពេលនេះមានក្មេងស្រីមួយចំនួនតូចហាក់ដូចជាភ្លេចច្បាប់មួយនេះជាលទ្ធផលក្មេងស្រីម្នាក់បានទទួលការរិះគន់ពីអ្នកនិយមលេងអ៊ីនធឺណិតបីដូចជាត្រូវបានគេគប់និងដំអិតកាលពីពេលថ្មីៗនេះមនុស្សជាច្រើនបានចែករំលែកឃ្លីបវីដេអូនិងរូបភាពដែលក្មេងស្រីស្រស់ស្អាតម្នាក់បានស្លៀកសម្លៀកបំពាក់ឈុតរៀបការហើយថតរូបជាមួយកូនក្រមុំក្មេងស្រីនោះបានស្លៀករ៉ូបពណ៌សដ៏វែងមួយនិងពាក់ស្បែកជើងកែងខ្ពស់ដែលគួរឲ្យចាប់អារម្មណ៍បំផុតក្មេងស្រីនោះមានស្បែកសមានរាងស្តើងដោយសារតែរ៉ូបដ៏ស្រស់ស្អាតរបស់នាងស្ទើរតែលុតទូកូនក្រមុំដ៏សំខាន់ក្មេងស្រីនោះបានទទួលការរិះគន់ចំចំថាមិនគោរពនឹងផ្ដាល់តម្លៃឲ្យកូនក្រមុំក្មេងស្រីនោះបានលើកដៃក្រវីហាក់បីដូចជាខ្លួនឯងជាតារាល្បីនឹងបានបង្ហាញអាកប្បកិរិយាដូចជាលួយឆាយពូហែកទាំងមនុស្សជាច្រើនដែលនៅក្នុងកម្មវិធីនិងមនុស្សជាច្រើនទៀតនៅក្នុងបណ្ដាញសង្គមបានរិះគន់ពីសកម្មភាពរបស់ក្មេងស្រីដែលស្លៀកពាក់រ៉ូបពណ៌មាសនោះវាជាការពិតណាស់ក្មេងស្រីស្រីទាំងអស់ចូលចិត្តភាពស្រស់ស្អាតប៉ុន្តែក៏ត្រូវដឹងពីរបៀបស្លៀកពាក់អាកប្បកិរិយានិងភាពរាក់ទាក់នៅក្នុងកម្មវិធីនៃថ្ងៃដ៏រីករាយរបស់អ្នកដទៃលើពីនេះទៅទៀតក៏មានមតិមួយចំនួនទៀតបានទីគុណនិងកំពស់ដែលខុសគ្នាស្រឡះរវាងកូនក្រមុំនិងភ្ញៀវទៅវិញរកកំហុសឆ្គងនឹងពាក្យពេចន៍ដែលមិនសមរម្យសូមមេត្តាករុណាពីតោដល់ក្រុមឆានែលរបស់យើងខ្ញុំផងសូមកុំភ្លេចចុច Subscribe និងរូបកណ្ដឹងម្នាក់មួយដើម្បីទទួលបានវីដេអូនិងព័ត៌មានផ្សេងៗប្រចាំថ្ងៃជាច្រើនទៀតសូមអរគុណសូមជម្រាបលា